chui à rắm nhóm ngọc lo nâng nồ vì muốn nhóm lọp miên cái lỗ thung môn đôi chỉ hà sấp cái lỗ chieng ấy chẳng mơ tới vì thoa thay mơ tới khuyên chẩn nát chieng môn chẳng ấy nè đập pe chập đam hạt yu yu tới nhóm miên riêng cai bao nhóm ra hà huôn chập đam sọ cái lỗ sạch chiêm sải bao nhiêu mơ tới cứ sọ thala nâng khmer chieng vậy ខ្ញុំឈ្មោះអ៊ំសវណ្ណរតអឺបច្ចុប្បន្ននាងខ្ញុំអាយុ41ឆ្នាំដោយសារតែខ្ញុំសម្រេចចិត្តក្នុងការហាត់យូហ្គានាងខ្ញុំមានវិបត្តិគ្រួសារដែលវាកើតឡើងមកលើនាងខ្ញុំរៀងយូរឆ្នាំដែរហើយរហូតដល់ធ្វើឲ្យខ្ញុំគេងអត់បានញ៉ាំក៏សើបានហើយអារម្មណ៍រវើរវាយច្រើនរហូតដល់ឈានទៅការប្រើប្រាស់ថ្នាំងងុយគេងការហាត់យូហ្គារបស់ខ្ញុំជាលើកដំបូងគឺខ្ញុំស្គាល់តាមរយៈមិត្តភ័ក្តិដែលគាត់ណែនាំឲ្យខ្ញុំថាយូហ្គាគឺជួយបានពេលដែលយើងមានបញ្ហាវិបត្តិផ្លូវចិត្តរបស់យើងសម្រួលអារម្មណ៍យើងបានល្អគេងលក់ស្រួលហើយដំបូងគឺខ្ញុំអត់ទាន់ជឿ 100% ទៅលើយោគៈហ្នឹងឯងដោយសារខ្ញុំគិតថាបើយោគៈហាត់ទៅបានផលអញ្ចឹងមែនអញ្ចឹងថ្នាំល្ងួយគេងឯគ្រូប៉ែតលក់នៅតាមទីផ្សារគឺលក់អត់ដាច់ទេអញ្ចឹងទៅខ្ញុំក៏សម្រាប់ចិត្តហាត់តាមគាត់ដូចថាហាត់លេងលេងសិនណាលោកគ្រូក្រោយមកទៀតពេលដែលខ្ញុំហាត់ហើយគឺខ្ញុំមានអារម្មណ៍ថាបានស្រួលក្នុងចិត្តប្រហែលរយៈពេលចូល2ខែខ្ញុំចាប់ផ្ដើមអារម្មណ៍ខ្ញុំផ្លាស់ប្ដូរច្រើនការគេងរបស់ខ្ញុំរៀងធូរវិបត្តិដែលខ្ញុំគិតច្រើនហ្នឹងក៏ខ្ញុំរៀងកាត់បន្ថយបានខ្លះហើយថ្នាំដែលខ្ញុំប្រើប្រាស់ហ្នឹងក៏ខ្ញុំអាចកាត់បន្ថយវាម្ដងតិចម្ដងតិចរហូតដល់ខ្ញុំបច្ចុប្បន្នហ្នឹងគឺខ្ញុំលែងប្រើតែម្ដងការហាត់យូហ្គាគឺមានរយៈពេល7-10ឆ្នាំហើយដោយសារខ្ញុំផ្ដោតខ្លាំងទៅលើយូហ្គាហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងអញ្ចឹងខ្ញុំអាចចោលបានគឺខ្ញុំព្យាយាមហាត់រហូតដល់បច្ចុប្បន្ននេះវាចូល7-10ឆ្នាំហើយគឺវាជួយខ្ញុំបានច្រើនខ្លាំងទើបខ្ញុំចាប់យកយូហ្គានេះដូចជាថ្នាំដើម្បីព្យាបាលវិបត្តិផ្លូវចិត្តរបស់ខ្ញុំការគិតអវិជ្ជមានរបស់ខ្ញុំការខឹងក្រោធរបស់ខ្ញុំគឺខ្ញុំយកយូហ្គាដើម្បីរំងាប់ផ្លូវចិត្តបែបហ្នឹងកុំឲ្យវាគិតច្រើនសម្រាប់ខ្ញុំក្នុងមួយថ្ងៃគឺខ្ញុំចំណាយពេលតែ1ម៉ោងទេហើយក្នុងមួយអាទិត្យគឺខ្ញុំមានពេលហាត់3ទៅ4ថ្ងៃក្នុងមួយអាទិត្យចាសម្រាប់អត្ថប្រយោជន៍គឺវាធំធេងខ្លាំងណាស់សម្រាប់ខ្ញុំពេលដែលខ្ញុំបានចូលហាត់គឺវាជួយដំបូងឡើយគឺអារម្មណ៍របស់ខ្ញុំគឺជួយអារម្មណ៍ខ្ញុំស្ងប់ល្អនិងណូគឺវាជួយស្មារតីខ្ញុំទី2ហើយទី3គឺវាជួយផ្នែករាងកាយរបស់ខ្ញុំពីមុនខ្ញុំធ្លាប់មានគីឡូធ្ងន់ដូចជា50គីឡូជាងអីចឹងមើលទៅវាធាត់ហើយមើលទៅឃើញចំណាស់ជាងមុនចឹងណាដល់ពេលចាប់ផ្ដើមហាត់យូរៗទៅខ្ញុំមានរាងកាយរបស់ខ្ញុំរហ័សរហួនចាប់ផ្ដើមស្រកគីឡូសាច់ឈាមស្បែករបស់យើងមើលទៅគឺស្រស់ថ្លានិងក្មេងជាងវ័យពីមុនខ្ញុំមានភាពឆេវឆាវខឹងច្រើននិយាយទៅអ្នកណាអ្នកដែរនិយាយប៉ះមកលើខ្ញុំគឺអត់បានទេខ្ញុំមានអាការៈខឹងគេភ្លាមដូចរបៀបថាភ្លើងច្បើងអញ្ចឹងលោកគ្រូដុតភ្លាមគឺឆេះភ្លាមហ្មងណាតែចាប់ផ្ដើមខ្ញុំស្គាល់យូហ្គានេះខ្ញុំបានស្ងប់ចិត្តអ្នកណានិយាយអីចឹងគឺខ្ញុំតែតែមានយកគំនិតវិជ្ជមានដាក់ក្នុងខ្លួនច្រើនចិត្តរបស់ខ្ញុំស្ងប់ច្រើនដោយសារខ្ញុំមានបញ្ហាវិបត្តិផ្លូវចិត្តហ្នឹងតែដល់ពេលខ្ញុំចាប់ផ្ដើមស្គាល់យូហ្គាខ្ញុំកាត់បន្ថយថ្នាំរហូតដល់ឥឡូវគឺខ្ញុំមានអារម្មណ៍ថាខ្ញុំគេងលក់ស្រួលជាងមុនអារម្មណ៍ខ្ញុំពេលដែលខ្ញុំភ្ញាក់ពីគេងមកគឺខ្ញុំមានស្មារតីល្អផ្ចង់អារម្មណ៍ក្នុងការងាររហ័សរហួនជាងមុនបានច្រើននិយាយរួមទៅគឺយូហ្គាហ្នឹងគឺជាលំហាត់ប្រាណដែលមានការសមាធិលំហាត់ប្រាណនៅក្នុងពេលតែមួយជាមួយគ្នាអញ្ចឹងណាលោកគ្រូចុងក្រោយនឹងខ្ញុំសូមផ្ដាំដល់បងប្អូនទាំងអស់គ្នាមិនថាស្រីមិនថាប្រុសទាំងក្មេងទាំងចាស់ស្ត្រីមានផ្ទៃពោះក៏អាចហាត់យូហ្គាបានដែរហើយហាត់នៅតាមសាលា
rư có chỉ mùi nâng lục cru, nẹ cru để quạt miền vị trí chỉ vẹt cho bà lúa. Bà sân chỉ dường hạt trớ cư miền ạ thạc giỏi thông thênh khăn. Tại bà dường hạt khó cư ai miền bà nhà hát từ tháng ngày à nà cột.